ឯងនេះហៅចាក់ក្បាច់អីគេនឹងក្បាច់អីនឹងក្បាច់អីក្បាច់តៅនឹងក្បាច់អីដឹងទេមើលយល់ទេចាក់ផ្ទោះចាក់ផ្ទោះចាក់ផ្ទោះនឹងផ្ទោះទីណាអត់ឃើញទេមកឃើញទេចាក់ចូល1គួច1 1នេះចាក់យក2ចែកឃើញហ្នឹងអានេះ1អានេះ1ចែកគួចមកចាក់ចូល2ទាញ1ទាញ1ចាក់2ដឹងទេអ្នកមើលមើលយល់យល់បើអ្នកថតថតយល់ហ្នឹងនិយាយគ្រាត់យល់ទេយល់ទេថតយល់ទេគាត់ណានេះឃើញស្អាតនេះចាក់ទៅវាចិញ្ចិញកម្ពុជានេះរៀងអានេះរៀងគេចិញ្ចិញមកអញ្ចឹងមិនតោះហ្នឹងវាចិញ្ចិញចែវាចិញ្ចិញឈោងចិញ្ចិញឈោងអាហ្នឹងកកបោកអញ្ចឹងហីកន្លែងដាក់រូតហ្នឹងមាត់មាត់ហើយចាក់មកចេញជារៀងចាំមើលចេញរៀងចេញរៀងកបោកខ្ញុំថតឲ្យអ្នកទាំងគ្នាមើលបន្តទៀតអញ្ចឹងអានេះយើងចាក់ពីដំបូងមកវាចាក់កន្លែងមាត់កបោកហ្នឹងមុនដឹកមកឲ្យចាក់គេមានអាខ្ទាស់ស្អីពណ៌បៃតងវិញនេះខ្ទាស់ជំនាញនេះពីខ្ទាស់ខ្ទាស់ពណ៌ខ្វក់ហីជំនាញជំនាញហូបខ្វក់